ីបំផុតភរិយានិងកូនរបស់តារាចម្រៀងយឿនសោតអនុសាវរីយ៍បានវិលមកជួបជុំជាមួយស្វាមីវិញហើយតារាចម្រៀងក្នុងត្រណមសាន់បេលោកយឿនសោតអនុសាវរីយ៍កាលពីពេលថ្មីៗនេះគេឃើញតារាចម្រៀងក្នុងត្រណមសាន់បេលោកយឿនសោតអនុសាវរីយ៍បានសម្រក់ទឹកភ្នែកបង្ហោះនៅលើបណ្ដាញសង្គមជាច្រើនដងដង្ហែហៅប្រពន្ធកូនត្រឡប់មកវិញដែលធ្វើឲ្យអ្នកគាំទ្រមានការចាប់អារម្មណ៍ជាខ្លាំងជុំវិញមូលហេតុដែលប្រពន្ធលោកចាក់ចោលនេះយឿនសោតអនុសាវរីយ៍មិនបានបញ្ជាក់ហេតុផលឡើយឋានៈសាធារណជនមួយផ្នែកធំទើបដឹងថាលោកមានប្រពន្ធកូនដោយសារកន្លងមកលោកហាក់មិនបង្ហាញឡើយថែមទាំងមានរឿងអាស្រូវជាមួយនារីម្នាក់នៅកូរ៉េទៀតថ្មីថ្មីនេះយឿនសោតអនុសាវរីយ៍ម្ចាស់បាត់ទីងមងនិងប្រភេទបាត់មនោសញ្ចេតនាជាច្រើនទៀតដែលបានចេញនៅក្នុងផលិតកម្ម Sunday បានចេញវីដេអូសម្រាប់ទឹកភ្នែកនៅលើបណ្ដាញសង្គម TikTok និងបង្ហោះរូបនារីម្នាក់អះអាងថាជាប្រពន្ធនៅលើបណ្ដាញសង្គមដោយចង់ឲ្យនាងត្រឡប់មករកខ្លួនវិញតាមប្រជាក់ខ្លឹមសារដែលតារាចម្រៀងរូបនេះបានបង្ហោះនៅលើបណ្ដាញសង្គម TikTok អមដោយទឹកភ្នែកថាអូននៅទីណាអូនប្តីនឹកអូនណាងាកទៅបណ្ដាញសង្គម Facebook វិញតារាចម្រៀងរូបនេះបានបង្ហោះជាបន្តបន្ទាប់ថាបងខុសហើយអូនមកវិញមកបងខំរកអូនណាស់ប្រពន្ធសម្លាញ់បងនឹកអូនណាស់ត្រូវគ្នាវិញទៅប្រពន្ធសម្លាញ់ដីដឹងខុសហើយអូនការបង្ហោះរបស់តារាចម្រៀងរូបនេះបានធ្វើឲ្យអ្នកមួយចំនួនលើកទឹកចិត្តចំណែកអ្នកខ្លះទៀតបង្ហាញការមិនពេញចិត្តដែលមានការចែកចាយរឿងនេះខណៈមួយចំនួនទៀតទើបតែដឹងថាលោកមានប្រពន្ធកូនហើយយ៉ាងណាមិញស្រាប់តែនៅរសៀលថ្ងៃទី10ខែកញ្ញាឆ្នាំ2024ម្សិលមិញនេះលោកយឿនសោតអនុសាវរីយ៍បានបង្ហោះសារពីដំណឹងល្អដែលប្រពន្ធរបស់លោកចិត្តតន់យកព្រមនាំកូនមករស់នៅជួបជុំជាមួយលោកវិញដែលធ្វើឲ្យតារាចម្រៀងរូបនេះមានក្តីរំភើបជាខ្លាំងដែលប្រពន្ធមានចិត្តមេត្តាទុកឱកាសឲ្យលោកបានកែប្រែខ្លួននិងបានបំពេញតួនាទីជាមេគ្រូសាធ្វើជាប្តីល្អសម្រាប់ប្រពន្ធនិងជាប៉ាល្អសម្រាប់កូនស្រីក្នុងនោះដែលលោកយឿនសោតអនុសាវរីយ៍ក៏បានបង្ហោះរូបភាពជាមួយប្រពន្ធនិងកូនដែលភ្ជាប់ជាមួយនឹងខបសិនថាថ្ងៃនេះខ្ញុំបានជួបប្រពន្ធនិងកូនខ្ញុំវិញហើយអរគុណបងថ្លៃអរគុណបងបងកូនស្រីប៉ាក្រោយការបង្ហោះពីដំណឹងបានជួបជុំប្រពន្ធកូនវិញហើយនោះលោកយឿនសោតអនុសាវរីយ៍បានបង្ហោះវីដេអូផ្អែមល្ហែមជាមួយប្រពន្ធនិងរូបភាពរបស់ប្រពន្ធជាមួយកូនស្រីដោយរៀបរាប់ថាលើកនេះប្តីសូមមើលថែអូននិងកូនឲ្យបានល្អបំផុតជីវិតបងឲ្យអូនហើយតាមរយៈដំណឹងល្អដែលលោកបានវិលជួបប្រពន្ធកូននេះក៏មានមិត្តនៅក្នុងសិល្បៈនិងមហាជនអ្នកគាំទ្រជាច្រើនបានសម្ដែងនៅក្តីរំភើបនិងអបអរសាទរដល់លោកសោតអនុសាវរីយ៍ថែមទាំងបានជូនពរឲ្យលោកនិងប្រពន្ធកូនរស់នៅជាមួយគ្នាឲ្យបានក្តីសុខសុភមង្គលទៀតផង